ព្រះអាទិត្យរៀបលិចបន្សល់ទុកពន្លឺក្រហមឆ្អៅពួកឌឿនជាព្រានព្រៃចំណាប់បានលីកំភ្លើងដារចូលទៅក្បែរជើងភ្នំដែលអ្នកភូមិធ្លាប់ហាមប្រាមគាត់សម្លឹងឃើញសត្វក្តាន់មួយក្បាលយ៉ាងធំកំពុងស៊ីស្មៅដែលក្តីលោភលន់ចង់បានសាច់លក់គាត់ក៏កេះកាយកំភ្លើងបាញ់ចំក្បាលក្តាន់នោះដួលព្រុសភ្លាមពួកឌឿនត្រេកអរយ៉ាងខ្លាំងរួចរត់សម្ដៅទៅរកសត្វក្តាន់នោះដើម្បីកាប់យកសាច់ប៉ុន្តែពេលទៅដល់ស្រាប់តែមិនឃើញសត្វក្តាន់សោះឃើញត្រឹមតែដំណក់ឈាមស្រក់លើស្លឹកឈើស្ងួតរួចប្រែជាពណ៌ខ្មៅរលាយបាត់ទៅខ្យល់ត្រជាក់បក់វូវូលាយឡំនឹងសំឡេងសើចក្អឹកលាន់រំពងពេញព្រៃទើបគាត់ដឹងថាគាត់ចាញ់បោកខ្មោចព្រៃហើយដោយចេះមុនអាគមការពារខ្លួនខ្លះពួកឌឿនក៏អង្គុយចុះសូត្របល័យបិទមុខនិងបណ្ដេញខ្មោចប៉ុន្តែទីនេះជាទឹកដីរបស់វាស្រមោលខ្មៅដ៏ធំមួយបានលេចចេញមកស្រូបយកមុនអាគមរបស់គាត់រួចភាយកម្លាំងបកមកវិញយ៉ាងសាហាវពួកឌឿនត្រូវខ្ទាតបោកនឹងគល់ឈឺភ្នែកស្លុតបាត់បង់ស្មារតីខ្មាយជាមនុស្សវិកលចរិតភ្លាមព្រឹកព្រលឹមមីងយ៉ាននិងនីដនជាកូនប្រទះឃើញពួកឌឿនរត់ចូលភូមិទាំងអាក្រាតកាយស្រែកលោឡានិងមានស្នាមក្រញ៉ៅពេញខ្លួនអ្នកភូមិផ្អើលឈូឆរអ៊ីតាវនិងអ៊ីជុននាំគ្នានិយាយខ្សឹបខ្សៀវពីបណ្ដាសាភ្នំខ្មោចខណៈមីងយ៉ានយំអោបប្តីដែលលែងស្គាល់ប្រពន្ធកូនពូដេតនិងពូប្រុសដែលជាមិត្តភក្តិផឹកស៊ីរបស់ពូឌឿនមិនជឿរឿងខ្មោចព្រៃក៏បបួលគ្នាទៅជើងភ្នំនោះដើម្បីរកកំភ្លើងពូឌឿនដែលជ្រុះបាត់ពូព្រួញព្យាយាមខាត់តែពូគេមិនស្ដាប់ពេលល្ងាចខ្លះមកដល់ពូប្រុសរត់ត្រឡប់មកភូមិវិញទាំងសភាពស្លេកស្លាំងនិយាយលែងចេញចំណែកពូដេតបាត់ខ្លួនអ្នកភូមិប្រមូលគ្នាទៅរកស្រាប់តែឃើញសពពូដេតព្យួរក្បែរគល់ឈើធំភ្នែកបើកធ្លុំឯពោះត្រីហែកស៊ីខ្ទេចធ្វើឲ្យគ្រប់គ្នាភ័យរន្ធត់តក់ស្លុតជាខ្លាំងពូប្រុសដែលរត់រួចខ្លួនចាប់ផ្ដើមធ្លាក់ខ្លួនឈឺធ្ងន់រៀងរាល់យប់គាត់តែងតែស្រែករវើរវាយថាមានកដាន់ភ្នែកក្រហមមកឈរជុងជើងក្រែសម្លឹងមើលគាត់អ៊ីតាវនិងអ៊ីជុនមិនហ៊ានចេញពីផ្ទះពេលយប់ទៀតឡើយភូមិទាំងមូលធ្លាក់ក្នុងភាពស្ងាត់ជ្រងំពូប្រុសបានដាច់ខ្យល់ស្លាប់យ៉ាងអណោតអាធមនៅពាក់កណ្ដាលអាត្រៀតអ្វីដែលគួរឲ្យខ្លាចគឺនៅជុំវិញផ្ទះរបស់គាត់មានស្នាមជើងសត្វក្តាន់ដើរជុំវិញរួចតម្រង់ទៅរកជើងភ្នំវិញចំណែកពួកឌឿនដែលត្រូវគេចងជាប់នឹងសសរផ្ទះស្រាប់តែមានកម្លាំងខ្លាំងខុសធម្មតាហែកចំណងដាច់រួចរត់ត្រឡប់ចូលទៅក្នុងព្រៃភ្នំវិញកណ្ដាលយប់អាត្រៀតមីងយ៉ានស្រែកហៅទាល់តែសន្លប់នីដនក្នុងនាមជាកូនប្រុសសម្រេចចិត្តចូលព្រៃតាមរកឪពុកពូសុកនិងពូព្រុញសុកចិត្តប្រថុយជីវិតទៅតាមជួយនីដនពួកគេកាន់ចន្លោះដើរចូលព្រៃទាំងព្រឺក្បាលគ្រប់ជំហានពួកគេបានប្រទះឃើញពូឌឿនអង្គុយបែរខ្នងសើចម្នាក់ឯងពេលនីដនរត់ទៅអោបស្រាប់តែឃើញពូឌឿនស្លាប់បាត់ទៅហើយឯមុខរបស់គាត់ពោពេញទៅដោយភ័យខ្លាចយ៉ាងរន្ធត់បំផុតហាក់ដូចជាបានឃើញអ្វីម្យ៉ាងមុនពេលដាច់ខ្យល់ភ្លាមនោះខ្យល់គួតយ៉ាងខ្លាំងបានបក់មកពូឌឿនត្រូវកម្លាំងមើលមិនឃើញទៀងអូសចូលទៅក្នុងគុម្ពបន្លាហើយសំឡេងស្រែករបស់គាត់ក៏ស្ងាត់បាត់ទៅបន្សល់ទុកតែស្នាមឈាមអូសជាផ្លូវនីដននិងពូសុកភ័យឡើងលែងស្គាល់ទិសតាំងតំបន់នាំគ្នារត់បាតជាងសប្រព្រាតចេញពីព្រៃពូសុកដួលបោកក្បាលសន្លប់ឯនីដនខំអូសពូសុកចេញមកដល់មាត់ភូមិទាំងលំបាកបន្ទាប់ពីមានអ្នកស្លាប់ជាបន្តបន្ទាប់នីដនដឹងថាគ្មាននរណាអាចទប់ទល់នឹងខ្មោចព្រៃនេះបានទេក្រៅពីលោកតាយេនដែលជាគ្រូមន្តអាគមល្បីឈ្មោះនៅភូមិម្ខាងទៀតនីផាន់ណាដែលជាកម្លៅក្លាហាន
នឹងមានកង់តែមួយក្នុងភូមិបានស្ម័គ្រចិត្តជិះកង់ទាំងយប់កាត់ផ្លូវស្ងាត់ជ្រងំទៅរកអញ្ជើញលោកតាយេនតាមផ្លូវនីផាន់ណាត្រូវខ្មោចបិសាចតាមបន្លាស់រហូតធ្លាក់កង់តែខំប្រឹងជិះរហូតដល់ផ្ទះលោកតាយេនព្រឹកឡើងនីផាន់ណាបានឌុបលោកតាយេនមកដល់ភូមិគ្រាន់តែជន់ដីភូមិភ្លាមលោកតាយេនបិទភ្នែករួចពោលថាមេកំណាចនេះសាហាវណាស់វាស៊ីប្រលឹងមនុស្សជាអាហារលោកតាយេនបញ្ជាឲ្យពូកើយនិងអ្នកភូមិដែលនៅសេសសល់រៀបចំរណ្ដាប់បួងសួងនិងសែនព្រេនដ៏ធំនៅត្រង់ព្រំប្រទល់ភូមិនិងជើងភ្នំដើម្បីកុំឲ្យខ្មោចនោះចូលមកយីអ្នកភូមិទៀតឡើយយប់នោះលោកតាយេនអង្គុយសូត្រធម៌កណ្ដាលរង្វង់សីមាខ្យល់ព្យុះបក់បោកយ៉ាងខ្លាំងស្រមោលខ្មោចព្រៃនិងរូបរាងខ្មោចព្រៃរាប់រយបានលេចចេញមកព្យាយាមទម្លាយសីមារបស់លោកតាយេនប្រើរំពាត់ផ្ដៅសូត្រគាថាវាយតបតជាមួយមេខ្មោចការប្រយុទ្ធគ្នាដោយមន្តអាគមយ៉ាងសាហាវធ្វើឲ្យអ្នកភូមិដែលលួចមើលពីចម្ងាយភ័យញ័រខ្លួនតក់ស្លុតជាខ្លាំងទីបំផុតលោកតាយេនបានប្រើខ្សែសីមាចងមុខព្រួនបាញ់ទម្លុះស្រមោលមេខ្មោចព្រៃធ្វើឲ្យវាស្រែករោទកក្រាចពេញព្រៃរួចរលាយបាត់ទៅបិទជាខ្មោចព្រៃត្រូវបង្ក្រាបឲ្យស្ងប់ស្ងាត់បណ្ដោះអាសន្នប៉ុន្តែលោកតាយេនមិនអាចសម្លាប់វាបានទាំងស្រុងទេលោកតាយេនបានបោះបង្គោលសីមាព័ទ្ធជុំវិញជើងភ្នំនិងបញ្ញត្តិហាមដាច់ខាតមិនឲ្យអ្នកភូមិណាម្នាក់ដើរចូលទៅបរបាញ់ឬកាប់ឈើនៅទីនោះទៀតឡើយតាំងពីពេលនោះមកភ្នំនោះត្រូវគេហៅថាភ្នំខ្មោចហើយគ្មាននរណាម្នាក់ហ៊ានឈានជើងចូលទៅជិតសូម្បីតែមួយជំហានคล้ายជាទីតាំងដ៏គួរឲ្យខ្លាចបំផុតប្រចាំស្រុកភូមិរាប់សិបឆ្នាំកន្លងទៅរឿងរ៉ាវភ្លុំខ្មោចคล้ายត្រឹមតែរឿងនិទានបន្លាក់ក្មេងៗថ្ងៃមួយមានរថយន្តទំនើបមួយបានដឹកក្រុមយុវជន4នាក់មកបោះតាំងកំសាន្តនៅក្បែរជើងភ្លុំនោះដោយសារតែឃើញទេសភាពស្អាតនិងស្ងាត់ល្អដោយពួកគេមិនបានដឹងពីប្រវត្តិដ៏ខ្មៅងងឹតនៃទីតាំងនេះឡើយពេលយប់ធ្លាក់មកដល់អាកាសធាតុចាប់ផ្ដើមត្រជាក់វីរៈនិងរតនាបានដើរចូលទៅក្បែរជើងភ្លុំបន្តិចដើម្បីកាច់មែកឈើស្ងួតនិងរើសអុសមកដុតបង្កាត់ភ្លើងរតនាបានទាញកាច់មែកឈើដ៏ធំមួយដែលមានវល័យរុំស្អែកស្រាប់តែមានហូរទឹកពណ៌ខ្មៅខាប់ចេញពីដើមឈើនោះតែគេគិតថាគ្រាន់តែជីជ័រឈើធម្មតាខណៈកំពុងរើសអុសរតនាបានប្រទះឃើញបង្គោលឈើចាស់មួយផ្ទាំងដែលមានចាយន់ព្រាលជាបង្គោលសង្កត់វិញ្ញាណរបស់លោកតាយេនដោយគិតថាវាជាឈើស្ងួតល្អរតនាក៏ប្រើកម្លាំងដកបង្គោលនោះចេញពីដីភ្លាមនោះផែនដីហាក់ញ័ររញ្ជុញបន្តិចសំឡេងសត្វយំកោកកាកពេញព្រៃនិងខ្យល់ត្រជាក់បានបក់វេកាត់មុខពួកគេយ៉ាងខ្លាំងពួកគេយកបង្គោលនោះមកដុតបញ្ចូលក្នុងភ្លឺងដែលកំពុងឆែកសន្ធប់ស្រាប់តែប្រាយથીពណ៌ខៀវស្រងាត់ធីតាចាប់ផ្ដើមមានអារម្មណ៍មិនស្រួលព្រោះនាងចេះតែឮសំឡេងមនុស្សខ្សឹបហៅឈ្មោះនាងចេញពីក្នុងទីងងឹតរតនាបានដាវចេញទៅបត់ជើងតូចនៅក្បែរគុម្ពព្រៃស្រាប់តែគេឃើញស្រមោលសត្វកណ្ដាន់មួយក្បាលភ្នែកក្រហមឆ្អៅឈរនឹងទីងងឹតរតនាសាយចំអោករួចទាញដុំថ្មគប់រំពេលនោះស្រមោលខ្មៅដ៏ធំមួយបានលោតចេញមកសង្កត់កគេសំឡេងរតនាស្រែកថាជួយផងលន់តែមួយម៉ាត់ក៏ស្ងាត់ជ្រងំបាត់ទៅឮសំឡេងស្រែកវីរៈលីសានិងធីតាក៏កាន់ពិនរត់ទៅមើលអ្វីដែលពួកគេឃើញគឺឈាមស្រក់តក់ពីលើមែកឈើពេលបញ្ចាំងពិនឡើងលើពួកគេឃើញសាកសពរតនាត្រីមែកឈើស្រួយចាក់ទម្លុះពោះព្យូកែងកណ្ដាលអាកាសឯភ្នែកបោកធ្លុំសម្លុកមកពួកគេអ្នកទាំង3ភ័យតក់ស្លុតស្រែកយំយ៉ាងខ្លាំងរួចនាំគ្នារត់បាតជើងសប្រព្រាតសម្ដៅទៅរកឡានវិញ
ប៉ុន្តែទោះបីជារត់យ៉ាងណាក៏ពួកគេនៅតែរត់ត្រឡប់មកចំកន្លែងភ្លើងតង់ដដែលហាក់ដូចជាមានជំហៀងមើលមិនឃើញបាំងជុំវិញពួកគេខ្យល់ព្យុះចាប់ផ្ដើមបក់បោកតង់របស់ពួកគេត្រូវខ្យល់គួចហារបាត់ទៅស្រមោលខ្មោចព្រៃបានលេចចេញមកនៅទម្រង់រូបរាងមនុស្សមានស្នែងក្តាន់វាប្រែវល័យឈឺហោះមកវ៉ាន់កធីតារួចអូនាងចូលទៅក្នុងព្រៃងងឹតយ៉ាងលឿនសំឡេងឆ្អឹងបាក់និងសំឡេងហែកសាច់លាន់ឮយ៉ាងច្បាស់ធ្វើឲ្យវីរ៉ាក់និងលីហ្សាអោបគ្នាញ័រទៅត្រឿតលីហ្សាទាញបានកំបិតតូចមួយពីក្នុងកាបូបខណៈដែលខ្មោចព្រៃនោះកំពុងដើរសម្ដៅមកពួកគេដោយមានឈាមស្រក់ពេញមាត់វាសាយក្អឹកសំឡេងត្រជាក់ដល់ឆ្អឹងខ្នងលីហ្សាខំស្ទុះទៅចាក់វាដើម្បីឲ្យវីរ៉ាក់មានឱកាសរត់ប៉ុន្តែកំបិតនោះចាក់ទម្លុះត្រឹមតែខ្យល់ខណៈក្រញោមដៃខ្មោចព្រៃបានខ្វេះចំដើមជ្រូងរបស់នាងធ្វើឲ្យនាងដួលស្លាប់ក្នុងធ្លុកឈាមភ្លាមវីរ៉ាក់រត់គេចខ្លួនដោយភាពភ័យភ័យបំផុតវាកាត់បន្លាមុតហូរឈាមពេញខ្លួនរហូតធ្លាក់ចូលទៅក្នុងប្រឡាយទឹករាក់នៅមាត់ភូមិទើបខ្មោចនោះឈប់តាមព្រឹកឡើងអ្នកភូមិប្រទះឃើញវីរៈដេកសន្លប់ក្នុងសភាពដូចមនុស្សឆ្កើងមាត់ចេះតែរំអ៊ឺរំអាលថាក្តាន់ភ្នែកក្រហមវាចេញមកវិញហើយអ្នកទាំងអស់គ្នានឹងត្រូវស្លាប់ភាពភ័យរន្ធត់កាលពីរាប់សិបឆ្នាំមុនបានវិលត្រឡប់មកគ្របដំបប់អ្នកភូមិម្ដងទៀតមេភូមិសននិងអ្នកភូមិបានប្រមូលគ្នានៅសាលាភូមិទាំងទឹកមុខស្លេកស្លាំងក្រោយពីបានស្ដាប់សម្ដីរវើរវាយរបស់វីរ៉ាក់ឆ្កែក្នុងភូមិចាប់ផ្ដើមលូព្រមគ្នាពេញមួយភូមិឯមេឃដែលកំពុងតែស្រស់ស្រាប់តែប្រែជាខ្មៅងងឹតអាពុះក្រាស់ខ្មឹកហុយចេញពីជើងភ្លុំលូនមកសន្សឹមរុំប្រវិតភូមិទាំងមូលយប់នោះស្រមោលខ្មោចព្រៃដែលមានស្នែងក្តាន់បានបង្ហាញធួននៅកណ្ដាលភូមិវាដើរសម្ដៅទៅរករោងសាលាភូមិដែលវីរៈកំពុងដេកសន្លប់ទ្វាររបើកវាំងអ្នកភូមិរត់ជាន់ជើងគ្នាខ្មោចព្រៃបានចាប់អូសជើងវីរៈទាញចិនមកក្រៅដោយកម្លាំងមហាសាលវីរៈស្រែកអង្វរយ៉ាងកំសត់ប៉ុន្តែក្រញោមដៃដ៏មុតស្រួចបានកាត់ផ្ដាច់ដង្ហើមរបស់គីនៅចំពោះមុខអ្នកភូមិគ្រប់គ្នាបញ្ចប់ជីវិតក្រុមយុវជនទាំង4គ្មានសល់ក្នុងពេលដ៏លំបាកនោះនាយដនដែលជាកូនពូដឿនពីវគ្គមុនដែលពេលនេះក្លាយជាមនុស្សវ័យចំណាស់ម្នាក់បានរំលឹកពីគ្រូមុនីដែលជាចៅរបស់លោកតាយេនអ្នកភូមិបានបញ្ជូនយុវជនក្លាហាន2នាក់ជិះម៉ូតូកាត់ព្រៃទាំងយប់ទៅអញ្ជើញគ្រូមុនីគ្រាន់តែឮដំណឹងគ្រូមុនីបានរៀបចំស្បៃយ័ន្តដាវអាគមនឹងទឹកមុន8ទិសចេញដំណើរមកសង្គ្រោះភូមិភ្លាមខ្មោចព្រៃមិនតន់អស់ចិត្តវាបំរុងនឹងងាកមកវាយប្រហារអ្នកភូមិបន្តទៀតស្រាប់តែមានពន្លឺភ្លើងចន្លក់និងសំឡេងសូត្របាលីបន្លឺឡើងពីចុងភូមិគ្រូមុនីបានដើរចូលមកដោយកែវភ្នែកមុតថ្លាលោកបានយកខ្សែសីមាបោះព័ទ្ធជុំវិញអ្នកភូមិរួចចេះទឹកមុនទៅលើខ្មោចព្រៃនោះធ្វើឲ្យវាស្រែករត់ដោយក្តីឈឺចាប់រួចរលាងខ្លួនកំបាំងបាត់ទៅក្នុងអបគ្រូមុនីប្រាប់អ្នកភូមិថាខ្មោចនេះមិនមែនត្រឹមតែជាវិញ្ញាណធម្មតាទេតែវាជាម្ចាស់ព្រៃភ្នំដែលត្រីបណ្ដាសាដោយសារភាពលោភលន់របស់មនុស្សការបរបាញ់កាលពីមុននិងការបំផ្លាញសីមាសង្កត់វិញ្ញាណរបស់ក្មេងៗដើម្បីបញ្ចប់រឿងនេះលោកត្រូវតែចូលទៅដល់រូងរបស់វានៅលើកំពូលភ្នំដើម្បីដោះបណ្ដាសានិងបញ្ជូនវិញ្ញាណវាឲ្យទៅចាប់ជាតិព្រឹកព្រលឹមគ្រូមុនីនាយដននិងបរិសខ្លាំង3នាក់ទៀតបានបំពះយ័ន្តការពារពេញខ្លួនដើរឆ្ពោះទៅកាន់កំពូលភ្នំតាមផ្លូវពួកគេត្រូវប្រឈមនឹងការលងបន្លាចគ្រប់រូបភាពទាំងសំឡេងយំសំឡេងសើចនិងការនិមិត្តរូបតួអង្គដែលស្លាប់ទៅហើយឲ្យមកហៅឈ្មោះពួកគេប៉ុន្តែគ្រូមុនីបានដាស់តឿនដាច់ខាតមិនឲ្យនរណាម្នាក់ងាកក្រោយឬឆ្លើយតបឡើយព
ពេលទៅដល់មាត់រូងក្លិនស្អុយរលួយសាយភាយយ៉ាងខ្លាំងមហាវិញ្ញាណខ្មោចព្រៃក្នុងរូបរាងជាបិសាចក្តាន់ឈរពីរជើងភ្នែកក្រហមដូចរងើភ្លើងបានលោតចេញមកវាយប្រហារវាបានប្រើឫសឈើនិងវលីរាប់សិបស្រស័យតម្រង់មកចាក់ទម្លុះក្រុមញាក់ភូមិនាយដននិងញាក់ភូមិខំប្រឹងកាប់វលីទាំងនោះចេញខណៈគ្រូមុនីអង្គុយតាំងសមាធិប្រមូលកម្លាំងទេចបារមីពេលខ្មោចព្រៃស្ទុះមករកលោកគ្រូមុនីបានបាកភ្នែកឡើងរួចដកដាវស្រុតព្រះធរណីដែលជាអាវុធពិសិដ្ឋរបស់ជីតាចាក់ទម្លុះចំកម្ដៅទ្រូងរបស់បិសាចនោះរួចសូត្រគាថាបន្សាបគំនុំដាវអាគមបានបញ្ចេញពន្លឺពណ៌មាសចាំងភ្លឺពេញរូងភ្នំសំឡេងស្រែកថ្ងោររបស់ខ្មោចព្រៃលាយឡំនឹងសំឡេងខ្យល់គួចបានលាន់ក៏គ្រើករួចរូបរាងដ៏គួរឲ្យខ្លាចរបស់វាក៏ចាប់ផ្ដើមប្រេះស្រាំនឹងរលាយคล้ายជាផែតផង់ហោះប៉ាងតាមខ្សែខ្យល់បាត់ទៅអបខ្មៅងងឹតដែលគ្របដណ្ដប់ព្រៃភ្នំក៏រសាយបាត់ព្រមគ្នាជំនួសមកវិញនៅពន្លឺព្រះអាទិត្យដ៏កោះក្លាយភ្នំខ្មោចបានវើត្រឡប់មកសភាពស្ងប់ស្ងាត់វិញគ្រូមុនីបានរៀបចំពិធីបង់សកលឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធយ៉ាងដែលបានស្លាប់ទាំងអស់និងសូមខមាទោសចំពោះម្ចាស់ទឹកម្ចាស់ដីចាប់ពីថ្ងៃនោះមកភូមិទាំងមូលលែងមានការលងបន្លាចទៀតហើយប៉ុន្តែរឿងរ៉ាវនៃខ្មោចព្រីភ្នំនៅតែជាមេរៀនប្រវត្តិសាស្ត្រដ៏រន្ធត់មួយដែលដាស់តឿនកូនចៅជំនាន់ក្រោយឲ្យចេះគោរពធម្មជាតិនិងគង់បំពេញលើជំនឿដែលមើលមិនឃើញ